បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ជាទីគោរពស្រឡាញ់ណាទាំងក្នុងប្រទេសនិងក្រៅប្រទេសឥឡូវនេះខ្ញុំសូមធ្វើការ live បន្តផ្ទាល់ជាលើកទី2បាទពាក់ព័ន្ធទៅនឹងសកម្មភាពទាហានថៃចូលមករំលោភបំពានឈូសឆាយទន្ទ្រានទៅលើដីប្រជាជនកម្ពុជាកសិករកម្ពុជាស្ថិតនៅភូមិព្រៃច័ន្ទឃុំអូបៃចនស្រុកអូជ្រៅខេត្តបន្ទាយមានជ័យហើយចំណុចនេះខ្ញុំសូមបញ្ជាក់ថាវាមិនមែនជាទីតាំងថ្មីដែលវាមកឈូសឆាយទេគឺជាទីតាំងដែលតែហ៊ានថៃរាយបលាលួសកន្លងមកបាទបានន័យថាទីតាំងចាស់ដែលវាធ្លាប់យកកន្លងមកណាទីតាំងចាស់ហើយដល់ឡែកទីតាំងថ្មីនេះគឺអត់ទាន់មានទេណាខ្ញុំបញ្ជាក់កន្លែងហ្នឹងជៀសវាងនៅការយល់ច្រឡំណាមួយហើយដើម្បីឲ្យពិភពលោកក៏ដូចជាឲ្យសហគមន៍អន្តរជាតិបានដឹងអំពីទង្វើរំលោភបំពានបូរណភាពទឹកដីរបស់កម្ពុជាពីសំណាក់ទាហានថៃឋានៈពេលនេះវេលាម៉ោង12ជាងនេះសំទោសរឿងម៉ោង13ម៉ោង1:50នាទីនេះបាទគឺអ្នកសង្កេតការអន្តរការអាស៊ានគឺ IOT កំពុងតែធ្វើដំណើរមកកាន់ទីនេះហើយបាទបន្តិចទៀតគាត់នឹងមកឃើញអំពីសកម្មភាពនេះបាទណាសកម្មភាពគេមកឃើញណានិយាយឲ្យចំទៅគេហៅថាអ្នកសង្កេតការអាស៊ានគេចង់មកឃើញសកម្មភាពនឹងជាក់ស្ដែងកុំឲ្យថាកម្ពុជាចេះតែប្រឌិតរឿងហើយក៏កុំចង់ឲ្យក៏មិនចង់ឲ្យថៃចេះតែបង្កើតព័ត៌មានคล้ายៗវាយប្រហារមកលើប្រទេសកម្ពុជាបាទណាបងប្អូនជួយ share បន្តទៀតណា share ឲ្យច្រើន share ឲ្យពិភពលោកបានដឹងថាថៃពិតជាបានរំលោភបំពានឈ្លានពានទៅលើបូរណភាពទឹកដីកម្ពុជាហើយនេះអាដីដែលវាកំពុងតែឈូសនេះណាគឺជាដីដែលវារាយបលាលួសកន្លងមកនោះណាលាលួសកន្លងមកមិនមែនជាទីតាំងដីថ្មីទេណាមិនមែនជាទីតាំងដីថ្មីទេណាហ្នឹងហើយណាអញ្ចឹងសូមបងប្អូនយល់កន្លែងហ្នឹងឲ្យច្បាស់បាទ share បងប្អូននោះ share ឲ្យច្រើនទៅ share ឲ្យច្រើនដើម្បីឲ្យពិភពលោកបានដឹងណាទីទៀតអ្នកសង្កេតការអាស៊ានអ្នកសង្កេតការអន្តរការអាស៊ានមកដល់ហើយបាទឡាយបានមកសេរីក្មួយមកទីនេះណាអត់មានរដ្ឋាភិបាលអត់មានក្រសួងណាហាមទេណាគឺមកផ្សាយការពិតណាហើយអ្វីដែលយើងកោតសរសើរគឺប្រជាពលរដ្ឋយើងមានសិលធម៌ណាល្អវិន័យល្អបងប្អូនមើលឃើញណាអត់មានប្រជាជនណាមកចេញតតាំងប្រមូលផ្ដុំលើកដបងលើកអីដូចមុនអីតមកជាមួយថៃទេអត់មានទេណាសិតតែទាំងអស់នេះសិតតែអ្នកកសែតទេណាសិតតែអ្នកកសែតទេបងប្អូនឃើញហើយនេះគឺជាការផ្សាយពិតមិនមែន AI បាទមិនមែន AI ណាអញ្ចឹងសៀមចង់ប្រឌិតយ៉ាងម៉េចយកវីដេអូហ្នឹងទៅតម្លាក់ឲ្យសៀមមើលណាឲ្យសៀមមើលបងប្អូនឃើញណានាំគ្នា share បងប្អូន share ឲ្យច្រើនដើម្បីឲ្យពិភពលោកមើលឃើញកាន់តែច្បាស់ខ្ញុំ share លើកទី2នេះlive លើកទី2នេះគឺចង់ឲ្យបងប្អូនដឹងអ្នកសង្កេតការអន្តរការអាស៊ានបានមកកាន់ទីនេះតែកំពុងតែធ្វើដំណើរមកដើម្បីឲ្យគាត់មកឈរមើលឃើញផ្ទាល់ភ្នែកថានេះកម្ពុជាមិនបានទៅរំលោភបំពានទឹកដីថៃមិនបានទៅធ្វើអីថៃទេតែថៃកំពុងតែធ្វើសកម្មភាពរំលោភមកលើបូរណភាពទឹកដីកម្ពុជាហើយថៃកំពុងតែរំលោភទៅលើបទឈប់បាញ់គ្នាដែលជាកិច្ចខិតខំប្រឹងប្រែងមួយរបស់ប្រធានអាស៊ានក៏ដូចជាប្រធានាធិបតី5នៅប្រទេសម៉ាឡេស៊ីបាទគេអត់គោរពនិយាយចំទៅប្រទេសដែលគេចាត់ទុកថាស៊ីវិល័យតែបែរជាប្រទេសនេះព្រៃផ្សៃបង្កើតណាព្រឹត្តិការណ៍លៀបពណ៌មួយបង្កើតភូតកុហកណាបង្កើតព័ត៌មានคล้ายៗគ្រប់បែបយ៉ាងទាំងអស់វាយប្រហារមកលើកម្ពុជាថាហើយអះអាងដើរតួកំសត់ថាខ្លួនឯងជាជនរងគ្រោះខណៈដែលខ្លួនឯងកំពុងតែឈ្លានពានគេនេះកំពុងតែឈូសឆាយនៅលើដីប្រជាជនខ្មែរនេះណាហើយដីនឹងដីវាពតបលាលួសលើកមុនមិនមែនដីពតថ្មីថ្ងៃហ្នឹងទេណាបងប្អូនថ្ងៃហ្នឹងគឺយើងអត់ទេហើយការឈូសឆាយនេះវាគឺជាអន្ទាក់វាជាសេណារីយ៉ូមួយដើម្បីគេបញ្ឆោតឲ្យឃើញអញ្ចឹងទៅប្រជាជនយើងលោតមកទៅនោះកម្លាំងគេនៅខាងក្រោយព្រៃខាងក្រោយព្រៃភ្នំណាកំឡុងក្រោយព្រៃភ្នំហ្នឹងគេស្ទុះមកចាប់ប្រជាជនយើងអញ្ចឹងល្បិចនៅលើគោកនេះគឺយើងបានដឹងមុនយើងទប់ស្កាត់ប្រជាជនយើងមិនឲ្យមកទេមិនមែនថាយើងមិនឲ្យមកប៉ុន្តែវាអត់មានភាពចាំបាច់ដើម្បីត្រូវមកទេបាទពីព្រោះវាអត់មានអីមកកន្លែងទីតាំងដីថ្មីបើសិនជាហ៊ានបំពេញមកថ្មីក៏យើងឲ្យប្រជាជនយើងមកដែរប៉ុន្តែនេះអត់ហ៊ានទេគេអត់ហ៊ានទេបាទនោះកំពុងតែឈូសបាទខ្ញុំសរសើរតែប្រជាជនយើងនេះគាត់មានវិន័យល្អបាទគាត់មានវិន័យល្អណាស់បាទនោះទាហានគេនៅខាងនោះបាទទាហានគេនៅខាងនោះនេះគេឈូមើលចោលបងឈូនេះពួកឈ្លានពានណាបងប្អូនពួកឈ្លានពាន xeទៀតបងប្អូនកុំធុញទ្រាន់ xe ទៅរឿងជាតិយើងបាទមិនមែន live នេះ live ព្រឹត្តិការណ៍រឿងចំនួនប្តីប្រពន្ធអីគ្នាទេ live នេះគឺព្រឹកផ្សាយអំពីទង្វើរបស់សៀមឆ្លៀតពៀនបូរណភាពទឹកដីកម្ពុជានៅចំណុចភូមិព្រៃច័ន្ទឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបាទនៅវេលាម៉ោង 11:55 នាទីណាម៉ោងនេះគឺម៉ោង 11:55 នាទីថ្ងៃទី 10 ខែ 10 ឆ្នាំ 2025 បាទ
ហើយគេធ្វើសកម្មភាពតាំងពីថ្ងៃតាំងពីម៉ោង12:40ជាងហ្នឹងបាទឥឡូវមកដល់ពេលនេះគឺថា1ម៉ោងជាងហើយគេអត់ទាន់ឈប់ទេបាទសំណាងដែរគេអត់ឈប់ដើម្បីទុកផុសតាងនឹងឲ្យសហគមន៍អន្តរជាតិជាពិសេសនោះអ្នកសង្កេតការអដែងអន្តរការអាស៊ានគេមកឃើញណាគេមកឃើញបាទមកក៏អញញាត់បាញ់តាចូលភ្នែកណាអញឡាយយូរទៅបាច់ញើសឡើងធ្លាក់បាញ់តាអស់ហ่าផងអូបានបាញ់តាវិញមុខមាត់គេហើយអូនោះអ្នកសង្កេតការរៀនមកបាទនេះក្រុមសង្កេតការរៀនមកបងប្អូនណាបាទនោះពួកគាត់មកហើយបាទអ្នកសង្កេតការរៀនបាទគាត់មកហើយនោះបាទនោះម៉ោង 1:57 នាទីអ្នកសង្កេតការអន្តរការអាស៊ានបានមកដល់ដើម្បីមើលសកម្មភាពរំលោភបំពានរបស់ទាហានថៃបាទនេះសកម្មភាពចៅកំពុងតែឆ្លៀនពៀនចាំយកបាទថតយកបងទៀតបងសុំតិចបងញ៉ាចេញបាទនោះអ្នកសង្កេតការអាស៊ានមកហើយបងប្អូនអ្នកសង្កេតការក្រុមសង្កេតការអន្តរការអាស៊ានបាទគេហៅថា IOT បាទពួកគាត់មកហើយអូងាកចេញជំនាញទៅផ្លូវឲ្យពួកគាត់មកបាទគាត់អ្នកសង្កេតការមកនេះគឺមកចំពេលដែលថៃកំពុងតែធ្វើកម្មភាពព្រៀនពៀនយើងបាទពួកនេះគឺរំលោភច្បាប់អត់មានខ្លាចក្រែងច្បាប់អន្តរជាតិច្បាប់អីទេបាទនេះអ្នកសង្កេតការអាស៊ានមកដល់ហើយឯកឧត្តមអបាអ៊ុំរាត្រីបាទអភិបាលខេត្តបន្ទាយមានជ័យនាំអ្នកសង្កេតការមកបាទនេះអាចគាត់មកឈរនៅទីនេះបានបាទនេះអ្នកសង្កេតការបាទនេះអ្នកសង្កេតការអាស៊ានមកហើយបាទមកមើលឃើញនឹងភ្នែកបាទអំពីសកម្មភាពរំលោភបំពានហើយសកម្មភាពជាក់ស្ដែងនេះគឺក្រុមអ្នកសង្កេតការអន្តរការបាទបងប្អូនមើលនេះមានការអញ្ជើញសម្រាប់ជំនួសដល់ដំណើរឯកនៃទទួលការពិជាផងដែរបាទនេះក៏យើងបានឃើញហើយបាទ IOT នេះ IOT មកណាអ្នកសង្កេតការអន្តរការអាស៊ានដឹកនាំដោយម៉ាឡេស៊ីបាទបងប្អូនមើលទៅបាទបងប្អូនយើងអ្នកខ្សែថយទៅតិចដើម្បីឲ្យគាត់បានឃើញសកម្មភាពបាទយើងចេះជំនាញបន្តិចដើម្បីឲ្យគាត់បានឃើញបាទដាច់មួយខាងទុកខាងបាទទុកយើងនៅជំនាញបាទខ្សែយើងងាកចេញបន្តិចដើម្បីឲ្យគាត់នេះគាត់កដាបាទមិនមែនជាការសម្ដែងទេបងប្អូនណាមិនមែនជាការសម្ដែងទេហើយក៏មិនមែន AI ដែរនេះអ្នកសង្កេតការណាអន្តរការអាស៊ានបានមកផ្ដិតយករូបភាពពីសកម្មភាពទាហានថៃឆ្លៀនពៀនបូរណភាពទឹកដីកម្ពុជាស្ថិតនៅភូមិព្រៃច័ន្ទណាឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យណាវេលាម៉ោង2ឥឡូវម៉ោងនេះម៉ោង2ហើយបាទនៅថ្ងៃទី10 ខែ 10 ឆ្នាំ 2025បាទនេះមកមើលឃើញនឹងភ្នែកយើងអត់មានសម្ដែងអត់មានភូតភរអីទេហើយគាត់មើលឃើញនឹងភ្នែកហើយថាយ៉ាងម៉េចបាទអត់ខ្លាចច្បាប់ទេបងប្អូនអត់ខ្លាចច្បាប់អន្តរជាតិអត់ខ្លាចអត់គោរពសហគមន៍អាស៊ានអត់គោរពស្អីទេពួកនេះណាអួតថាប្រទេសស៊ីវិល័យបាទតែខ្លួនធ្វើសកម្មភាពឆ្លៀនពៀនប្រទេសគេឆ្លៀនពៀនទឹកដីគេតាមអំពើចិត្តណានេះពួកចៅនៅពួនខាងនោះបាទចៅសៀមនៅខាងនោះបាទនេះគេកំពុងតែឈូសបាទបាទជួយបាទ
បាទ IoT បានចុះផ្ទាល់ពីលើសកម្មភាពរបស់ភាគីថៃដែលកំពុងធ្វើភាពទូចហើយគណៈពេលដែល IoT ចុះមកគឺពួកគេបានដាក់សកម្មភាពសិនហើយសកម្មភាពនេះតែងតែបង្អាក់នៅពេលដែលក្រុម IoT ចុះមកហើយនៅថ្ងៃនេះក្រុម IoT បានចុះមកពីដងហើយចាប់ពីម៉ោង1ដងឥឡូវគឺបានចុះមកម្ដងទៀតហើយដើម្បីពិនិត្យជាក់ស្ដែងនៅកម្ម បាទ IoT គាត់ចុះមកមើលណា ចុះមើល មកមើលសកម្មភាពផ្ទាល់ហ្មងបាទនេះមិនមែនជារូប AI ទេហើយទេ ឥឡូវវាផ្អាកហើយផ្អាកទៅហើយសកម្មភាពរបស់វាផ្អាកមុនវាឈូសអស់ តែវានៅឈូសចឹងវាឈូសចឹងវាឈូសទៀតនោះឈូសទៀត ទៀតហើយ ឈូសទៀតនោះវាអត់ខ្លាចទេ មិនខ្លាចខាងក្រុម IoT ដែលចង់មកមើលផ្ទាល់ទេនេះទស្សនិកជនបានឃើញនឹងភ្នែកហើយមិនមែនពី AI ឬអីទេ បាទនេះរូបប៉ិតវីដេអូប៉ិត ចាណានឹងគិតដោយខ្លួនឯងថាតើអ្នកណាមកពីនរណាសូម្បីតែក្រុម IoT ដែលចុះមកផ្ទាល់ហើយក៏ពួកគេមិនខ្លាចឬក៏មិនខ្លាចវល់នៅសកម្មភាពនេះដែរគឺមិននៅតែបន្តធ្វើសកម្មភាពទៀតអាដូចទេឥឡូវទៅទៀតហើយបន្តធ្វើបាទ នេះ IoT បាទដោយគាត់មកសង្កេតមើលដោយផ្ទាល់ភ្នែកអំពីទង្វើឈ្លានពានរបស់ថៃលើបូរណភាពទឹកដីកម្ពុជាយើងនៅចំណុចភូមិប្រៃច័ន្ទឃុំអូបៃជាន់បាទបងប្អូនឃើញអ្នកសង្កេតការអាស៊ានណាមកបាទឲ្យឃើញអំពីសកម្មភាពឈ្លានពានរបស់ថៃលើបូរណភាពទឹកដីកម្ពុជាហើយឲ្យឃើញអំពីទង្វើរបស់ថៃដែលកំពុងធ្វើសកម្មភាពរំលោភលើបាត់ទុកបាញ់គ្នាបាទនេះsẽ ដើមក្រូចទេបងប្អូនអានេះដើមក្រូចរបស់ប្រជាជនវៀតណាមតាបាទដើមក្រូចប្រជាជនវៀតណាមតាអានឹងទីតាំងចាស់អានការវាពតឡានោះមុនបាទវាហ៊ានស៊ូចេញថ្មីទេស៊ូចេញថ្មីយើងអត់ឲ្យស៊ូទេហ្នឹងហើយពេលនេះចាប់ចោលបាននៅកន្លែងណាឃើញចោលកំពុងធ្វើសកម្មភាពហ្មងបាទមកថ្ងៃនេះអាណិត OIT គាត់មកពីជើងឯងមកជើងទី1គាត់ធ្វើអីទេដល់ចេញទៅផុតគេធ្វើពីក្រោយខ្នងឥឡូវហៅមកតន់កំពុងតែធ្វើអានេះគឺជាសកម្មភាពមួយល្អថ្លៃថ្លាណាស់បាទផុសតាងនេះគឺសៀមមិនអាចប្រកែកបានទេព្រោះវីដេអូក៏មានអីក៏មានដែរបាទបងប្អូនឃើញណាshareឲ្យច្រើនបាទណាបងប្អូនខ្ញុំទៅshare តែវាមិនហ៊ានទេអូអាធីមកយ៉ាប់មុតឡាបាទតែគាត់កំថតមើលសកម្មភាពមកជួបក្នុងនេះគេជួបបងអីចាស់ទឹកចាស់đâyមកទៅឆ្លាយmà anh nhóc mà đón tiếp mà thôi vì nhược tên nè đó nó bị cho thiên với cho máu nó lại cái đường chợ hay chỉ ai kẹp tham miền OT IT IoT máu đảm mớ nó làm pet với cho máu làm pet thiên với cho máu cái súng bán súng chính nổ súng nó làm pet với cho máu làm pet thiên vậy này không cho chơi pet không cho chơi chào check mặt kia đây lỗi bị bộc lộ đi ok mà rêu mít này
គេប្រាប់ថាមានពិភពលោកនេះមានតែថៃឯងឈូសឲ្យបានរាវមីនតាមក្រោយធម្មតាទៅប្រទេសណាក៏ដោយជុំវិញពិភពលោកមុននឹងគេរាវមីនមុននឹងគេដោះមីនគេរាវសិនបាទគេរាវសិនតែនេះអត់ទេគេមកឈូសឲ្យបានគេរាវមីនរាវឲ្យបានគេដោះអានេះនឹងសិស្សរៀនវិសាលាណាទេបច្ចេកទេសណាទេបងប្អូនហើយបាទណាបងប្អូនឃើញថ្ងៃហ្នឹងគេថាគេមកដោះមីនឥឡូវបងប្អូនឃើញមកដោះមីនណាគេមកឈូសដីហ្នឹងហើយយើងឃើញមើលដោះមីនរៀបដោះមីនមិនបច្ចេកទេសដោះមីនខ្ញុំអត់មានជំនាញទេស៊ីម៉ាក់បានគេមានប៉ុន្តែការយល់ដឹងខ្លះខ្ញុំគិតថាមុននឹងដោះមីនគេត្រូវតែប្រើឧបករណ៍រាវរកមីនសិនណារាវរកមីនហើយបានគេដោះតាមបច្ចេកទេសរបស់គេមិនមែនមកឈូសចឹងទេបើមានមីនមែនឈូសអញ្ចឹងខ្ទេចអស់ហើយអាហ្នឹងដីចការរបស់ប្រជាជនហ្នឹងមកឈូសស្អីបើចេះមានមីនប្រជាជនខ្វាយងាប់អស់ហើយព្រោះនេះដីចការរបស់ប្រជាជនតាមដំណាំអាស្រ័យផលតើនេះស្អាតដើមដើមឈើនេះដើមក្រូចនេះខូចអូហើយនឹងក្រូចនោះអត់ដែរញើស្អីគេដើមអត់ដែរញើតែទៀបបាទតែទៀបបង្ក្រូចបាទហើយបើមានមីនមែនប្រជាជនខ្វាយងាប់អស់ហើយទូអស់ហើយចាំបាច់ថៃមកសុំដោះហើយអានេះចៅអូគេរាវមីនអូគេរាវមីនបងប្អូនអូអត់តហើយណោះហើយស៊ូមថតវីដេអូអញថតវីដេអូឈោនោះថតគេរាវមីនណាចាំអញថតទៅចាំអញនិយាយឃើញនៅមកពេលគេរាវមីនថតណាបងប្អូនមើលគេរាវមីនណាឃើញគេថ្ងៃហ្នឹងគេថ្ងៃ10ហ្នឹងគេថាគេមិនសុំរាវមីនប៉ុន្តែមុននឹងរាវប្រទេសហ្នឹងដូចរៀនក្បួនដោះមីនពីប្រទេសណាទេធម្មតាជាគោលការណ៍មុននឹងរាវមីនគេក្រុមបច្ចេកទេសគេប្រើឧបករណ៍រាវហ្នឹងមកមុនហើយបានគេធ្វើការដោះតាមបច្ចេកទេសហើយដោះហើយបានគេចាប់ដើមឈូសឆាយសម្អាតដីតែអានេះវាខុសគេវាយកគ្រឿងចាក់មកឈូសមុនឈូសតិចទីអស់ហើយបានវាធ្វើជារាវមីនបាទហើយបើមានមីនមែនគ្រឿងចាក់ហ្នឹងទុកគ្លេចងាប់អស់ហើយបាទអានេះធ្វើដូចលេបឡប់ហ៎យើងយល់ដែរហ្នឹងហើយថតតែប៉ុណ្្នឹងទុកផុស TikTok ឲ្យប្រជាជនដឹងហ្នឹងហើយបាទស្ទើរតែណាំយើងដែរបាទគេសំដែងមិនឈូសតទៅពេលឃើញ IoT មកគេធ្វើជាចោះរាវមីនអូបើឲ្យសំដែងគ្រប់រឿងបាទអូយក៏ទៅថាយើងមើលកុនវាប៉ុនសំដែងនៅក្នុងក្រៅក៏ប៉ុនសំដែងដែរពួកនេះបាទបងប្អូនមើលឃើញស្រាប់ទេណាមួយថ្ងៃវាបើកឈូសឆាយគ្មានអីទេនៅតែហ៊ានវានៅក្រោមដើមឈើនោះប៉ុន្តែដល់ពេលឃើញ IoT មកគេធ្វើជាមកកាប់ឆ្កាណារាវមីនរាវអីអូ my god ប៉ុនហ្មងឲ្យប៉ុនសំដែងលេខ1ណាឥឡូវគេឡើងឈូសហើយគេធ្វើជាដើររាវមីនគេរាវមីនតែអញ្ចឹងទៅ IoT ខាងឃើញគេរាវមីនតាណាអានេះប៉ុណ្ណាលោកអើយលេខ1លើលោកប៉ុនសំដែងពួកសំដែងបងប្អូនអើយបងប្អូនមើលទៅលេខ1ហ្មងនេះមានណាសំដែងដូចទេឈូសដីប្រជាជនមួយថ្ងៃហើយដល់ទៅពេល IoT មកគេធ្វើជាសំដែងរាវមីនខ្ញុំឡាយខ្ញុំហត់តែប៉ុន្តែពេលនេះខ្ញុំលែងហត់ហើយខ្ញុំសប្បាយចិត្តពេកខ្ញុំមើលរឿងកំ pl ែងខ្ញុំមើលរឿងពួកថៃទាហានថៃសំដែងនៅភូមិព្រៃចាននេះល្អមើលតែរឿងកំ pl ែងវិញឥឡូវអើយបងប្អូនបាទមេរៀនថ្មីខ្ញុំរៀនចេះពីថៃមួយទៀតហើយអានេះ IoT គាត់ទៅវិញហើយបាទអរគុណណាស់ពួកគាត់មកមើលឃើញការពិតនៅនេះបាទបកប្រែប្រាប់គាត់អូនណាថាសំដែងអត់សំបកែសំដែងលេខ1ចំណុចដែលយើងនិយាយថាគាត់កែសំដែងមកគាត់ឈូសមួយថ្ងៃណាអត់មានរាវមីនទេដល់ពេលឃើញ IoT មកធ្វើសំដែងជារាវមីនឃើញទេបកកន្លែងហ្នឹងឲ្យគាត់បកប្រែគាត់យល់ទេបាយវិញបងសុំពីលោកណៅវិញដែរវាសាត់អើយបងប្អូនអើយខ្ញុំសើចហត់ពេកឥឡូវខ្ញុំសើចយ៉ាងម៉េចបងប្អូនឃើញស្រាប់ហើយទូរស័ព្ទអូនបាទខ្ញុំសើចយ៉ាងម៉េចទេសើចត្រង់អានេះគេឈូសចការប្រជាជនមួយថ្ងៃហើយដល់ពេលឃើញ IoT មកគេធ្វើជារាវមីនគេទៅបើឲ្យសំដែងគ្រប់រឿងមកហើយចការប្រជាជនយើងតាបងប្អូនគិតមើលដីចការប្រជាជនយើងធ្វើស្រែតាំងពី30-40ឆ្នាំអត់មានអីសោះអត់មានមីនអីហើយវាឈូសមួយថ្ងៃនេះហាដីនេះខ្ញុំចង់បញ្ជាក់ទេអាឈូសនេះវាឈូសអាដីវាពាត់បន្លាលួសមុនណាបាទវាពាត់បន្លាលួសមុនមិនដីថ្មីទេបាទហើយវាឈូសមួយថ្ងៃហើយដល់ពេលឃើញ IoT មកអ្នកសង្កេតការរៀនមកវាដើរសំដែងវាឈប់ឈូសហើយវាធ្វើឲ្យនាំទៅរាវមីនណាហើយវារាវមីនស្អីបើមានមីនមែនអាគ្រឿងចាក់វាឈូសហ្នឹងទុះងាប់អស់ហើយគាត់ថាអានេះមិនដឹងរៀនសូត្របច្ចេកទេសដោះមីនពីប្រទេសណាទេធម្មតាមុននឹងដោះមីនគេត្រូវយកឧបករណ៍រាវមីនមកសិន
เรียวมินมาปาเม้นบันกี่เยอะบันกี่ดาวเชนให้บันกี่จับตามชูชายอันนี้ไปชูมุนต่อนะไอ้ดอกเปลอะไรเนี่ยสังเกตการรายการเรียนเมาเวียนนอมคนนี้สมได้เรียวมินโอ้ยยังเอาสนาวปั่นบนมาเนี่ยบอกโอนสมได้จะหายบ้าโอ้ยทีcái đăng đáp ôn cái đăng đó và cái đăng nè chẳng là đi nhom xôm bẩn chọcในการลายปันนังยมบ่เมียนเอาไว้ทำไมยมนึงจะเรียบจูนบองโอนเทียไทยเมย์นี่โดยเฉพาะจังเพลียงเนี่ยจังเพลียงบ่าให้พวกยมนั่นนี่มวยบองโอนเนี่ยกระแสเยืองคือโดดดังนะดำใบทรายพอร์เมียนสกจัดเด็กรำไรประจำการนั่นเองนี่ดำใบทรายพอร์เมียนนำปีสการมาเพียบเพียนเพียนบอดไทยแต่การพิภพโลกพิภพโลกบานดังบานเคยบ่ายืนขึ้นเป็นการในฮอตมันการบำราประเทศเชียงเตยให้บอกโอนยืนช้านะมาถึงการบำราชิดนั่นเองนี่บ่าเนี่ยซาพอร์เมียนยืนบ่าจังยมส้มบัตรการลายเป็นสั้นให้ออกคนบองโอนบองเมียนเอาไว้พลายทำไมยมนั่งเพื่อการลายบรรทอจำเรียบพอเมียนจูนบองโอนเจียบรรทอแต่เทียบส้มออกคนส้มจำเรียบบ่า